រដូវមកមួយខែពីរដងតើមកពីមូលហេតុអ្វីខ្ញុំជឿជាក់ថាមានបងប្អូនស្ត្រីយើងអាចនឹងមានការជួបកើតមានទៅលើបញ្ហាទាំងអស់នេះអញ្ចឹងខ្ញុំតាក់ទងលើបញ្ហារដូវមកមួយខែពីរដងវាមានកត្តាពាក់ព័ន្ធច្រើនតែក្នុងថ្ងៃនេះគឺខ្ញុំលើកឡើងតែពីរកត្តាទេទី1តាក់ទងទៅលើបញ្ហាបំរែបំរួលអរម៉ូនអញ្ចឹងចំពោះស្ត្រីអ្នកដែលគាត់មានការប្រែប្រួលអរម៉ូនខ្លាំងលើសអរម៉ូនឬក៏ខ្សោយអរម៉ូនជាពិសេសគឺកើតឡើងចំពោះស្ត្រីដែលគាត់ចាគេសម្រាប់មិនគ្រប់គ្រាន់អ្នកដែលគាត់លើសគីឡូខ្លាំងអ្នកដែលគាត់ស្គមខ្លាំងអ្នកដែលគាត់ខ្វះសារធាតុចិញ្ចឹមឬក៏អ្នកដែលគាត់កង្វះលើលំហាត់ប្រាណឬក៏អ្នកដែលគាត់ stress គិតច្រើនគេងយប់ជ្រៅគឺងាយធ្វើឲ្យបញ្ហាអរម៉ូនរបស់គាត់ចាប់ផ្ដើមដំណើរការអត់ល្អក៏ងាយប៉ះពាល់ទៅលើវដ្តរដូវធ្វើរដូវរបស់គាត់គឺមកមិនទៀងទាត់នោះទេទី2តាក់ទងលើបញ្ហាស្បូនអញ្ចឹងចំពោះស្ត្រីអ្នកដែលមានបញ្ហាតាក់ទងលើស្បូនដូចជាការធ្លាក់សររ៉ាំរ៉ៃរយៈពេលយូររហូតបង្កឲ្យគាត់ទៅជាមានបញ្ហារលាកនៅមាត់ស្បូនចារលាកដល់ដៃស្បូនឬក៏មានបញ្ហាដុំខ្ទិះនៅខាងក្នុងស្បូនចាដុំសាច់នៅក្នុងស្បូនគឺអាចនឹងធ្វើឲ្យគាត់ចាប់ផ្ដើមមានបញ្ហារដូវមកមិនទៀងទាត់ឬក៏អាចនឹងធ្វើឲ្យគាត់មានការរដូវមកមួយខែ2ទៅ3ដងអញ្ចឹងចំពោះស្ត្រីអ្នកដែលកំពុងតែជួបកើតមានទៅលើបញ្ហាទាំងអស់នេះជាការលើកទឹកចិត្តសូមបងប្អូនឧស្សាហ៍ទៅឆែកសុខភាពមាត់ស្បូនដើម្បីឲ្យប្រកាសច្បាស់ថាតាក់ទងលើបញ្ហាដែលបងប្អូនកំពុងតែកើតมันមានបញ្ហាធ្ងន់ធ្ងរ